លោកគ្រូឡសំនាងត្រូវបានដកខ្លួនចេញពីការប្រកួតហើយបងប្អូនប្រិយមិត្តនៅថ្ងៃសៅរ៍នេះគឺដោយសារតែមូលហេតុមួយនេះទើបធ្វើឲ្យគាត់ប្រឹងហាត់ជាយូរខែថ្ងៃមិនបានចូលរួមនៅក្នុងការប្រកួតហើយការប្រកួតនេះផងដែរគឺជាការប្រកួតលក្ខណៈកង MMA ទៀតផងបាទសួស្តីបងប្អូនប្រិយមិត្តអ្នកដែលនិយមគាំទ្រវិស័យប្រដាល់គុណខ្មែរបាទបងប្អូនប្រិយមិត្តណា បងប្អូនពិតជាតន្ទឹងនឹងការរងចាំការវល់ត្រឡប់មកកាន់សងមានសារជាថ្មីរបស់អតីតជើងខ្លាំងរបស់គុនខ្មែរតំនុន57ឡោសំណាងឡោសំណាងបច្ចុប្បន្ននេះបងប្អូនប្រិយមិត្តណាគឺជាគ្រូបងវឹកហើយក៏ហ្វឹកហាត់ខ្លួនឯងត្រៀមប្រកួតផងដែរនៅចុងសប្តាហ៍នេះប៉ុន្តែត្រូវបានអវត្តមានទៅវិញដោយសារតែរឿងមួយនេះខ្ញុំតាមនឹងដកស្រង់នៅសម្តីក៏ដូចជា ការបងខុសសារបស់លោកគ្រូឡាវសំណាងការពី4ម៉ោងមុនដែលរំលែកជូនទៅដល់បងប្អូនប្រិយមិត្តអ្នកនយមគ្រប់គ្រងវិស័យប្រដាល់គុណខ្មែរដូចតទៅបាទលោកគ្រូឡាវសំណាងក៏បានបងខុសសាមួយដកដុះដួនៅលើបណ្ដាញសង្គម Facebook របស់គាត់ដោយបាននិយាយថាសោកស្ដាយខ្លាំងណាស់ការខិតខំប្រឹងប្រែងរបស់ខ្ញុំរយៈពេល2ខែនេះបែជាអសកម្មបងទៅវិញមិនគួរអជាដោយសារតែជីវភាពខ្វះខាតក៏ខិតខំ ប្រឹងដើម្បីរកចំណូលពីជំនាញដែលខ្លួនមានស្រាប់ប្រែជាមិនបានប្រកួតទៅវិញហើយក៏អគុណបងអុកញ៉ាស្រីចន្ទថនផ្តល់ឱកាសឡើងប្រកួតម្ដងទៀតតម្ល াই ខ្លួនមនឹកស្មានដល់ឡាយគឺខុសពីមុនឆ្ងាយបានខ្ពស់គួរសមដែលមិនធ្លាប់មានសម្រាប់ខ្ញុំពីមុនមកនោះទេសូមទោះពុកម៉ែបងប្អូនទីទីគោរពផងដែលធ្វើឲ្យខកចិត្តបាទបងប្អូនប្រិយមិត្តនេះគឺជាសំណេរបាទសំណេររបស់លោកគ្រូឡាវសំណាង ដែលនឹងត្រៀមត្រូវប្រកួតនៅចុងសប្តាហ៍នេះប៉ុន្តែឥឡូវនេះដនសារតាមានបញ្ហាមួយដែលលោកគ្រូមិនអាចចូលរួមប្រកួតបានអញ្ចឹងបងប្អូនប្រិយមិត្តពិតជាចូលរួមសោកស្ដាយខ្លាំងមែនទែនសម្រាប់លោកគ្រូឡាវសំណាងដែលបងប្អូនប្រិយមិត្តត្រៀមនឹងហូរជាមួយនឹងការប្រកួតរបស់លោកគ្រូទៅហើយតោះបងប្អូនមកដឹងពីហេតុផលថាមូលហេតុអ្វីបានជាលោកគ្រូឡាវសំណាងត្រូវបាន មិនឲ្យចូលរួមនៅក្នុងការប្រកួតនៅចុងសប្តាហ៍នេះអញ្ចឹងមូលហេតុដែលលោកគ្រូឡោសំណាងមិនបានចូលរួមប្រកួតនៅសប្តាហ៍នេះគឺក្រៅពីបានពិនិត្យសុខភាពរួចលោកគ្រូឡោសំណាងបានបញ្ជាក់ថាលោកគ្រូពេទ្យខាងសហព័ន្ធប្រដាល់គុណខ្មែររបស់កម្ពុជាយើងមិនទាន់អនុញ្ញាតឲ្យគាត់ប្រកួតនៅទីដោយសារតែលោកគ្រូឡោសំណាងពីមុនធ្លាប់ជួបគ្រោះថ្នាក់ចរាចរណ៍របួសធ្ងន់បើទោះបីជាព្យាបាលបានជាសះស្បើយអាចហាត់បានក្ដីប៉ុន្តែមិនទាន់អាច ប្រកួតនៅលើសងវៀនបានទេដើម្បីការពៀខ្លាច់មានបញ្ហាកើតឡើងតាំងពីថ្ងៃមុកអញ្ចឹងគឺក្រុមគ្រូពេទមិនអនុញ្ញាតឲ្យលោកគ្រូចូលប្រកួតនោះឡើយអញ្ចឹងពិតជាគួរឲ្យសោកស្ដាយខ្លាំងមែនទែនបងប្អូនប្រិយមិត្តណាហើយបងប្អូនក៏ពុកតែគិតថាបានទស្សនាហើយជាមួយនឹងការប្រកួតរបស់លោកគ្រូឡៅសំណាងបាទហើយការប្រកួតនេះផងដែរលោកគ្រូឡៅសំណាងគឺប្រកួតនៅក្នុងប្រភេទទម្ងន់57គីឡូក្រាមជួបជាមួយនឹងកីឡាករ អូម៉ាការីមៅបាទក្លាកោម្នាក់នេះក៏ជាក្លាកោម្នាក់ដែលខ្លាំងផងដែរហើយបងប្អូនប្រកាសជាបានស្គាល់ហើយនៅរหัสសនាមរបស់លោកគ្រូឡៅសំណាងបាទជាង10ឆ្នាំមុនក៏ក្រើកផ្ទុះទឹកផ្ទុះដីបាទឥឡូវនេះក៏នៅតែមានចិត្តស្រឡាញ់នៅវិស័យប្រដាល់គុណខ្មែរក៏បន្តចូលហ្វក់ហាត់អររយៈពេលជាង2ខែមកនេះប៉ុន្តែដោយសារតែធ្លាប់មានរបួសធ្ងន់បាទធ្លាប់មានរបួសធ្ងន់ពី ការគ្រុស្នៈចារាចរកាលពីកំឡុង3-4ឆ្នាំមុនដែលជាហេតុធ្វើលោកគ្រូបាក់ឆ្អឹងដងកំប៉ាត់ផងកណុំបងប្អូនវិញណាហើយពេលនេះគឺលោកគ្រូមិនអាចចូលខ្វាក់ខាតបានទេហើយក៏បងប្អូនវិញណាមិនទាន់ដឹងថាកីឡាកររូបណាដែលនឹងត្រូវចូលខ្លួនមកជំនួសផងដែរអញ្ចឹងបងប្អូនកាចែករំលែកជាមួយនឹងខ្ញុំបាទនៅព័ត៌មានប្រដាល់តេតិនតទៅនឹងលោកគ្រូឡាវសំណាងបានដកខ្លួនចេញពីការប្រកួតនៅចុងសប្តាហ៍នេះហើយគឺដោយសារតែ លោកគ្រូពេទ្យបានអនុញ្ញាតឲ្យលោកគ្រូឡោសម្ណាងប្រគល់នោះទេដោយសារតែគាត់ធ្លាប់មានរបួសគ្រោះថ្នាក់ចរាចរណ៍ធ្ងន់ធ្ងរបាទអរគុណចរានជម្រាបលា